ដំណឹងពីសមរភូមិខាងក្នុងទឹកដីរុស្ស៊ីតបអ៊ុក្រែនវាយកបានផ្ទៃដី550គីឡូម៉ែត្រការ៉ាតាមព្រំដែនរុស្ស៊ីគណៈទ័ពរុស្ស៊ីបន្តរត់ចោលការប្រយុទ្ធវិញមណិតស្មន្ថាកងទ័ពអ៊ុក្រែនមានសមត្ថភាពខ្លាំងរត់ដល់វាបំបែកព្រំដែនរបស់ប្រទេសមហាអំណាចរុស្ស៊ីហើយវាឆ្លងព្រំដែនចូលទៅលុកលុយទីក្រុងធំៗចូលទៅលុកលុយដំបន់ជាច្រើននៅក្នុងខេត្តគូនៃប្រទេសរុស្ស៊ីដែលរៀបចំថឹងតាមព្រំដែនជាមួយនឹងប្រទេសអ៊ុក្រែននៅភាគអេសានប្រទេសសេក្រារីការចុងក្រោយមួយទៀតនៃទស្សនវិស័យ News Week បានចុះផ្សាយថានៅពេលនេះការប្រយុទ្ធគ្នាចូលដល់ថ្ងៃទី6ទៅហើយនេះគឺនៅក្នុងខេត្តគូក្នុងទឹកដីនៃប្រទេសរុស្ស៊ីជាការវាយបករបស់កងទ័ពអ៊ុក្រែនរួចចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីកំពុងតែផ្ទុះយ៉ាងសន្ធោសន្ធៅបំផុតហើយអ៊ុក្រែនបានបន្ថែមទ័ពច្រើនពាន់អ្នកថែមទៀតជាមួយនឹងរថភ្លើងដែករត់ក្រោះទៀតផងបើតាមសេក្រារីការរបស់ទស្សនវិស័យNewsweek ដដែលនេះបានដឹងថាក្រុមហ៊ុនអាល់ពីនីសង្គ្រាមចូលដល់ថ្ងៃទី6នេះកងទ័ពអ៊ុក្រែនវាពង្រីកទឹកដីនៅក្នុងខេត្តគូកនេះរត់ដល់វាគ្រប់គ្រងបានលើផ្ទៃដី550គីឡូម៉ែត្រក្រឡាហើយក្នុងចម្រឹងដល់តែជាង40គីឡូម៉ែត្រលិចសន្ធឹងតាមព្រំដែនរបស់រុស្ស៊ីនិងអ៊ុក្រែននៅភាគអេសាននៃប្រទេសអ៊ុក្រែនទស្សនាវដ្ដី Newsweek ហាងថាខ្លួនគេបានចុះផ្សាយដូចនេះដោយស្រង់ចេញពីប្រភពព័ត៌មានក្នុងប្រទេសរុស្ស៊ីផងព័ត៌មាននៃប្រទេសអ៊ុក្រែនផងដែរហើយការផ្ដល់ព័ត៌មាននេះក៏ធ្វើឡើងតាមបណ្ដាញសង្គមអ៊ិចផងដែរកងទ័ពអ៊ុក្រែនបានបញ្ជាក់ថាការចុះផ្សាយមួយនៃបណ្ដាញសារព័ត៌មានក្នុងស្រុកនៃប្រទេសរុស្ស៊ីដែលថាអ៊ុក្រែនវាយកបានត្រឹមតែចម្រឹង10គីឡូម៉ែត្រនោះគឺជារឿងមិនពិតទីដែលការពុតអ៊ុក្រែនវាលុកចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីគឺជាង40គីឡូម៉ែត្រនៅក្នុងខេត្តគូបនេះប៉ុន្តែកងទ័ពអ៊ុក្រែនបានដឹងថាការពីថ្ងៃទី3ទី4សីហាទើបអ៊ុក្រែនវាយកបានត្រឹមតែ10គីឡូម៉ែត្រទៅ15គីឡូម៉ែត្រប៉ុណ្ណោះនៃជម្រៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីសេចក្តីរាយការណ៍របស់ប្រភពព័ត៌មានដដែលនេះបានបញ្ជាក់ថាយោងតាមផែនទីដែលទាំងអស់បង្ហាញដោយផែនទីរបស់កងទ័ពអ៊ុក្រែននៅពេលនេះសមរភូមិអ៊ុក្រែនបកកាវីប្រាពីពេញខេត្តគូខោដដល់វាយចូលទៅតំបន់នៃទីក្រុងសុថារបស់ខេត្តនេះទីផងក្រោយពីវាយកបានតំបន់ចម្រាញ់ព្រេងដ៏ធំមួយនិងវាយកបានទីតាំងស្តុបរីងរបស់ក្រុមហ៊ុនព្រេងរបស់រុស្ស៊ីហ្គាស្រមក្នុងខេត្តគូនេះទៀតផងយោងតាមវិទ្យាស្ថានសិក្សាសង្គ្រាមដែលមានមូលដ្ឋាននៅទីក្រុងវ៉ាស៊ីនតោនក៏បានឯដឹងដែរថាបរិបទនេះអ៊ុក្រែនពង្រីកសមរភូមិកាន់តែធំឡើងធំឡើងក្នុងខេត្តគូកនៃទឹកដីរបស់រុស្ស៊ីហើយកងទ័ពរបស់អ៊ុក្រែនវាយចូលបានទីក្រុងធំមួយទៀតរបស់រុស្ស៊ីទៅហើយនោះគឺទីក្រុងមីត្រីគួនៅក្នុងដែនកងទ័ពអ៊ុក្រែនកំពុងស្ពុះទៅទីក្រុងមួយទៀតគឺទីក្រុងគូឈីរ៉ោនៅក្នុងដែនទីក្រុងមួយទៀតគឺទីក្រុងក្លែនភុកវោក៏កំពុងធ្លាក់ក្នុងការប្រយុទ្ធគ្នាទាំងបីនេះសត្វតែទីក្រុងធំធំរបស់ខេត្តគូនៃទឹកដីប្រទេសរុស្ស៊ីសេចក្តីរាយការណ៍របស់ក្រសួងការពាររុស្ស៊ីក៏បានរំថាកងទ័ពរុស្ស៊ីក៏បានបន្ថែមកងទ័ពរបស់ខ្លួនសម្ភារៈរបស់ខ្លួនយ៉ាងច្រើនដែលក្នុងនោះមានទាំងរុកក្រោះរុកកែតនិងការវាយប្រហារដល់យន្តហោះច្បាំងទៀតផងដើម្បីដេញកងទ័ពអ៊ុក្រែនចេញពីខេត្តគូនេះវិញប៉ុន្តែសេចក្តីរាយការណ៍របស់ទូតសេនាវរិញ Newsweek ចុះផ្សាយថាកងទ័ពអ៊ុក្រែនដូចជាគ្រប់គ្រងបានទី
តាំងមួយចំនួនរងមាត់ទៅហើយនៅក្នុងខេត្តគូបនេះក្រសួងការបរទេសរុស្ស៊ីអះអាងថានៅក្នុងសមរភូមិនេះកងទ័ពការបរទេសបានបាញ់ទម្លាក់ដ្រូនរបស់អ៊ុយក្រែនយ៉ាងតិច26គ្រឿងកាលពីរំលោភអាទ្រីតចូលដល់ថ្ងៃទី11សីហាតែជាមួយគ្រីតីសបន្ទឹមនឹងអ៊ុយក្រែនកំពុងតែវាយលុកចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនោះហើយកំពុងតែវាយកាន់កាប់បានទីដីជាច្រើនពីកងទ័ពរបស់រុស្ស៊ីនៅក្នុងតំបន់នៃខេត្តគុកនោះស្គរីរីកាវ៉ាទីផ្នែកនៃសាព័រមីនរីកទ័រចប់សៃថារុស្ស៊ីបានបើកប្រណបត្តិការដល់តបតាបាញ់មីស៊ីលបាញ់ដ្រូនទៅលើរដ្ឋធានីគីវនៃប្រទេសអ៊ុយក្រែនយោងតាមអភិបាលក្រុងគីវនៃប្រទេសអ៊ុយក្រែនវីតាលីក្លីនកូបានដឹងថាអង្គភាពនៃកងទ័ពអាកាសរបស់អ៊ុយក្រែនបានបើកការវាយបកភ្លាមៗចំពោះការវាយប្រហាររបស់ drone និងមីស៊ីលពីកងទ័ពរុស្ស៊ីសាសៃបានឃើញនឹងផ្នែកអំពីស្នូផ្ទុះយ៉ាងខ្លាំងចំនួន2នៅលើលំហអាកាសហើយក៏លឺស្នូផ្ទុះធ្លាក់មកក្រុមផងដែរនេះជាការវាយប្រហារមួយដោយគ្រាប់មីស៊ីលរបស់បាររុស៊ីចូលទៅរដ្ឋនីគីវជាមួយគ្រីតនេះប្រភពព័ត៌មានរ៉ៃនេះបានអង្គថានៅសមរភូមិភាគខាងកើតនិងភាគខាងត្បូងរដ្ឋសមរភូមិនៃ PA3 ប្រទេសក្នុងតំបន់ខាគីវក៏មានលឺស្នូផ្ទុះផងដែរនៃការបាញ់ប្រហារដោយគ្រាប់មីស៊ីលរបស់ប្រទេសរុស្ស៊ីដែលជាការវាយប្រហារដោយគ្រាប់មីស៊ីលបាលីស្ទីករបស់មហាអំណាចនេះទៀតផងសារព័ត៌មានរបស់ប្រទេសអ៊ុយក្រែន RBC អ៊ុយក្រែនបានធ្វើបច្ចុប្បន្នភាពសរងរបាយការណ៍របស់សេនាធិការកងទ័ពអ៊ុយក្រែនចុះផ្សាយថានៅខែទី10ទី11សីហាប្រណបត្តិការរបស់កងទ័ពរុស្ស៊ីមានរហូតដល់ទៅជាង 3,400 លើកជាការវាយប្រហារយ៉ាងសន្ធឹកនៅក្រៅដែរអ៊ុយក្រែនកំពុងតែសម្រុបវាយយកទីតាំងកាន់កាប់នៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីក្នុងខេត្តគូអាកាសសេនាធិការកងទ័ពអ៊ុយក្រែនបានបញ្ជាក់ថារុស្ស៊ីបានបើកប្រណបត្តិការវាយប្រហារដោយលំហអាកាសចេញពីការវាយប្រហារដោយយន្តហោះចម្បាំងនិងការបាញ់មីស៊ីលរហូតដល់ទៅ53លើកក្នុងរយៈពេល2ខែពីខែទី10 11សីហានេះរុស្ស៊ីបានបើកប្រណបត្តិការវាយប្រហារដោយ drone 577គ្រឿងនិងបើកប្រណបត្តិការសរុបរយៈពេល2ខែនេះគឺរុស្ស៊ីបើកការវាយប្រហារមកលើទីតាំងរបស់កងទ័ពអ៊ុយក្រែនចំនួន3,439ដងតែសូមជម្រាបថារុស្ស៊ីលើកទ័ពត្រៀមពីប្រទេសអ៊ុយក្រែននៅសមរភូមិធំៗនៅក្នុងភាគខាងកើតភាគខាងត្បូងនិងភាគអេសានប្រទេសនោះគឺលាតសន្ធឹងដល់ទៅជា1,300គីឡូម៉ែត្រក្នុងស្ថានភាពដែលប្រទេសអ៊ុយក្រែនកំពុងតែវាយលុកចូលទៅខាងក្នុងនៃទឹកដីប្រទេសរុស្ស៊ីនេះសេក្រារីការពីសេតាវីមានពីទីក្រុងវ៉ាស៊ីនតោនបានឲ្យដឹងថាសហរដ្ឋអាមេរិកប្រកាសផ្តល់ជំនួយបន្ថែមទៀតក្នុងទំហំសាច់ប្រាក់125លានដុល្លារសហរដ្ឋអាមេរិកនេះដើម្បីជួយអ៊ុយក្រែនដែលកញ្ចប់ជំនួយនេះក៏មានផងដែរនៃការផ្តល់ប្រព័ន្ធមីស៊ីល Spears Mark Stinger ក៏អ្នកនៅពីសម្រាប់ក្រុមប្រឹក្សាសន្តិសុខជាតិនៃសេតាវីមានលោកជុនកាប៊ីបានឲ្យដឹងថាជំនួយយោធាថ្មីនេះគឺជាកញ្ចប់ជំនួយយោធាទី10របស់សហរដ្ឋអាមេរិកតាំងពីលោកជូបៃដិនចុះហត្ថលេខាលើកញ្ចប់ជំនួយបន្ថែមសម្រាប់អ៊ុយក្រែនកាលពីខែមេសាឆ្នាំ2024នៃទំហំសាច់ប្រាក់ជិត61,000លានដុល្លារសហរដ្ឋអាមេរិកនោះទាំងចាប់ជួយយោធាថ្មីលើកនេះគឺត្រូវដកចេញពីខ្លាំងអាវុធរបស់អាមេរិកហើយក្នុងនោះក៏មានការបញ្ជូនឲ្យក្រែនផងដែរនៅប្រព័ន្ធមីស៊ីល Spears Mark Hunter Singer
ជាមីស៊ីលដែលមានមុខងារបាញ់ទម្លាក់យន្តហោះនិងគ្រាប់កំភ្លើងធំ155 mm និងគ្រាប់កំភ្លើងធំធុន105 mm រំទាំងគ្រាប់មីស៊ីលសម្រាប់ប្រព័ន្ធមីស៊ីលរ៉ុកេតហេម៉ាទៀតផងជាមួយគ្រានេះប្រធានគោលនយោបាយកាបរ៉ាទេសសាវីអារ៉ាប់លោកជូសេបបូរ៉ែលបានចេញសេចក្តីថ្លែងការណ៍អំពីនីលដល់សហគមន៍អន្តរជាតិបន្តពង្រឹងការផ្តល់ជំនួយឲ្យកើនឡើងថែមទៀតសម្រាប់អ៊ុយក្រែនដែលលោកថាអ៊ុយក្រែននៅពីនេះកំពុងតែសាឡាបនៅកាពង្រីកសមរភូមិវាចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីលោកជូសេបបូរ៉ែលបានបញ្ជាក់ថាជំនួយរបស់សម្ព័ន្ធមិត្តអ៊ុយក្រែននេះហើយដែលនាំឲ្យទ័ពអ៊ុយក្រែនមានសមត្ថភាពក្នុងការលើកទ័ពថ្មីជើងរបស់ពួកគេចូលទៅខាងក្នុងនៃប្រទេសរុស្ស៊ីហើយបង្ហាញអំពីកម្លាំងទ័ពរបស់អ៊ុយក្រែនគឺមានភាពខ្លាំងនិងមានអានុភាពជាមួយនឹងជំនួយរបស់ពួកបច្ចឹមប្រទេសលោកជូសេបបូរ៉ែលបានបញ្ជាក់ថាការវាលុករបស់កងទ័ពអ៊ុយក្រែនចូលទៅក្នុងទឹកដីរបស់រុស្ស៊ីគឺគ្មានអ្វីក្រៅពីអ៊ុយក្រែនវាការពារខ្លួននិងរុញច្រានកងទ័ពរុស្ស៊ីនោះទេ។